ជំរាបសួរមិត្តភ័ក្ដិបងប្អូនអោកនីថ្ងៃនេះនឹងខ្ញុំមកលេងនៅជាការលពៅយៈឥឡូវបងប្អូនឃើញទេនេះណែលពៅយៈណែធំមែនប៉ុណ្ណាណៃចាហើយមកលេងនៅលពៅយៈអ្នកអនីមិនត្រឹមតែមានលពៅយៈទេនេះអ្នកអនីឃើញនេះវិញៗវិញៗនេះស្អីគេស្អីគេនឹងដបុកខ្ញុំឃើញខ្ញុំឆ្ងល់ដែរចុះម៉េចនេះស្អីគេវិញៗមើលទៅពោះផ្លែអីគេនឹងតាមពុតផ្លែ ត្រឡាចសអ្នកអននីអើយសូម្បីតែផ្លែត្រឡាចក៏មានផ្លែត្រឡាចយ៉ាក់ដែរមើលណឡងវែងត្រឡយឡយណែឲ្យបើបវាយវាមើលទៅដូចជា2ម៉ែត្រជាង7 3ម៉ែត្រទៅណូឡងវែងវែងមែនទេ កទៅនៅអាមរេចះផ្លែឈើអីដាំជាពីដីល្អៗមើលណោះរពើក៏រពើក៏រពើជាទីឡាក់ក៏ទីឡាក់ជាដែរតោះឥឡូវហ្នឹងបានអូខេវេព្រេតាមកាមេរ៉ាអចាងមួយក៏ថែមកថតរូបក៏ថតរូបអោយស៊ែលហ្វីម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងហើយបាទមកថត family មួយសិនណែចាសឥឡូវបន្តទៅថតដាក់មកពោះពីរពោះហើយឥឡូវនេះខ្ញុំនាំគ្នាដើរមកខាងមុខ តែគេមានលូអីខ្លះឥឡូវនេះនេះម្នាក់ម្នាក់ដែលគេចូលមកទិញលពៅហ្នឹងគេយករ៉តេសរុញម្នាក់មួយម្នាក់មួយហើយអ្នកដែលមកគេចង់ទិញលពៅនៅក្នុងចំការអញ្ចឹងណាចាបន្ទាប់ពីដាស់ដើអញ្ចឹងក្មេងៗគេទីចង់ញ៉ាំពុតផ្ទុនេះអ្នកគ្នានៅក្នុងថងហ្នឹងពុតផ្ទុឬក៏ពុតបំពងអញ្ចឹងហើយយើងចូលតរងជួរដើម្បីទិញសិន ចា៎ហើយដូចអ្នកអរគ្នាបានឃើញចឹងនោះនេះនេះរទេសរទេសរុញនៃគេទិញលពៅនឹងណាលពៅនឹងគេយោពីក្នុងចំការនឹងគេរុញមកហើយនេះនឹងគេចិញ្ចឹមពីចំការហើយគេរុញរទេសនឹងមកហើយចា៎ហើយនិយាយពីថាកន្លែងនៅខាងមុខចំការនេះអ្នកអរគ្នាមានកន្លែងគេលក់លក់របស់របស់កន្លែងលក់ បន្លៃញ៉ាំអីផ្សេងផ្សេងហើយប្លាយប្លាយឈើអីជាច្រើនៅនេះដល់អញ្ចឹងហើយខ្ញុំកដើថតឲ្យដើរអ្នកនាក់មកនេះអូវីសែល2សែល2នេះសិនចាឲ្យពតបំពុងនៅខាងមុខហ្នឹងអ្នកនាក់មកនេះមួយថង10ដុល្លារហើយបើយើង Tính 2ថងដូចគ្រូសាខ្ញុំលើកមិញ Tính 2ថងគេបិចោចតម្លៃឲ្យ2ដុល្លារក្នុងមួយថង8ដុល្លារ2ថង16ដុល្លារបើយើង Tính មួយថងខាតតែ10ដុល្លារមួយថងណា ขาดអញ្ចឹងទេង២ថង16ដុល្លារហើយស្មាតញ៉ាំអស់ហើយមានណាញ៉ាំអត់អស់ទេអ្នកអោកនីអើយតែមួយថងញ៉ាំមិនអស់ផងចាហើយស្បៃក្តៅគេនេះអ្នកអោកនីអូយល្អល្អម្ល៉េះនៅខាងក្រៅឡងធំធំហើយស្រួយយើងទិញអញ្ចឹងស្រួយល្អណាស់ថ្មីថ្មីគេបេះពីចម្ការអញ្ចឹងហើយនេះអ្នកអោកនី នៅមីនៅនេះមានច ிக ាពោតលងធំបណ្ដសបសិនជាអ្នកណាគេចេះខ្ជិលអត់ចង់ចូលទៅកាច់អញ្ចឹងនេះគេយកមកលក់សាច់ស្រាច់អញ្ចឹងណា10ផ្លែតម្លៃគេ7ដុល្លារណោះផ្លាក់គេនៅខាងนอกចាហើយសម្រាប់ដូចជាបងប្អូនណាគាត់ចង់មកទិញដូចថាក្រពបួចពោតក៏គេមានលក់ដែរណាក្រពបួចពោតក៏បួចដំណាំផ្សេងផ្សេងក៏គេមានលក់ដែរនៅនេះណា ទឹកខ្មុំអីក៏គេមានលក់ដែរឃើញគេច្រកនឹងកែវកែវដាក់លក់ចឹងណាហើយនេះអ្នកអរគ្នាអើយនេះពូជពោតឯងពូជក្រពោតឯនេះនេះមានព ò ខ្មៅព ò ផ្សេងផ្សេងនេះល្អល្អមែនទែនហើយមើលពូតគេនេះសាច់លង់ណែនហើយនេះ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 ពូជពោតទូចនេះនេះអាហ្នឹងខ្ញុំថតនេះហើយចាំមើលខ្ញុំចាប់ហ่ะចាប់ឡើងមកពោតគេទូចគេញ៉េបគេញ៉េបទេមើលប្លាយគេនិយាយទៅសាច់លង់ណែន ណាស់មើលសាច់គេអោយមើលពណ៌គេអូយនេះប្រហែលជាប៉ិនមីជើងទូចទេតែសាច់ណែនហ្ហកោះពីស្រុកខ្មែរយើងពោតនេះណោះចាអ្នកអនគ្នាឃើញហ្នឹងនិយាយពីថាលក់ដាច់អូយលក់ដាច់មនុស្សម្នីចិញ្ចចូលចិញ្ចចូលមកទិញណាមកទិញដល់ចកាអញ្ចឹងហើយបន្លែប្លែកឈើនៅអាមរិកនេះអ្នកអនគ្នាផ្កាស្បៃ តោះអីអញ្ចឹងរសជាតិគេផ្អែមមកអត់មានคลื่นធំคลื่นអីណាទីក្ថាមានคลื่นធំអីម៉មៗគេអត់ឲ្យយល់មកលក់នៅលើទីផ្សារទេហើយមកលក់តាមចកែគេឲ្យលក់ដែរផ្ការស្បៃសស្អគេគឺផ្អែមហ្មងចាថតបដើបដើคลื่นឆ្ងុយឆ្ងុយឆ្ងុយដូចបងប្អូនឃើញហ៎ម្នាក់ម្នាក់កាន់ពោតអាំងគ្រប់គ្នានេះគ្នានឹងដៃអូនិយាយថានៅកន្លែងនេះនេះនេះ lain នេះលក់ពោតអាំងគេនិយាយថាបៃតាលក់ដាច់ហើយអ្នកអរគ្នាឃើញនេះ โอ้គេមានគ្រឿងគេទៀតណាអ្នកអោកនេះឃើញនេះនឹងតកទូចខាងមុខកំប៉ុងកំប៉ុងខ្ញុំនេះគេមានគ្រឿងហ្នឹងគេទីងពោតរួយហើយគេយកមករួយគេយកមករួយគ្រឿងចាឲ្យខ្ញុំនេះខ្ញុំថតបដើអីបដើហ្នឹងក៏ហេវដែរហើយអញ្ចឹងបងក៏ចូលទៅទីងពោតហៃគាត់ក៏មកចូលទៅទីងពោតឲ្យម្នាក់មួយហៃពោតនេះញ៉ាំតែម្នាក់មួយឆ្អែតដែរពូវិធំហៃផ្លែសាច់វាសាច់ណែនហ្មងសាច់វាផ្អែមហ្នឹងចាឲ្យដូចពោតអាងនេះគេលក់ 1ដំឡៃ4ដុល្លារ1 4ដុល្លារអ្នកនាងអស់គ្នាអញ្ចឹងហើយបើសិនជាអ្នកអស់គ្នាថັງខ្ជិលខ្ជិលអញ្ចឹងតែងពោតឆៅយកទៅផ្ទះ10ផ្លែ7ដុល្លារនឹងនៅជការខេនណាអ្នកអស់គ្នាអញ្ចឹងហើយបើចង់យកតែអាំងនៅទី10 10ផ្លែ7ដុល្លារតែបើដូចខ្ញុំនេះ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 គេកំពុងតែយកចេញពីកន្លែងគេដាក់ពោតរោយមកអ្នកអស់គ្នាវូឆ្ងយឆ្ងាញ់ហ្មង យីតើរបស់ដែលគេធ្វើជាឥនស្រាប់ស្រាប់អញ្ចឹងណាអ្នកអោកគ្នាប្រកាសជាតម្លៃវា4ដុល្លារខុសគ្នាហើយដើម្បីគេយកមកចំណេញសម្រាប់បុគ្គលិកគេទៀតអញ្ចឹងណាតែពេលអញ្ចឹងនេះអូយភ្លក់តិចសិនមួយម៉ាត់ឆ្ងុយណាឆ្ងុយមែនតេនហើយផ្អែមសាច់វិញនិយាយពីផ្អែមកុំូតហ្មងចាហើយបន្តពីនំគ្នាដល់ តែងរបស់របស់យកមកញ៉ាំហើយន້ອງនាងអង្គុយអង្គុយ kien ផ្កាសិនន້ອງគ្នាអង្គុយនឹងកន្លែងនឹងសិនដើរញ៉ាំឲ្យឆ្អែតសិនអញ្ចឹងហ្នឹងយើងចូលតលេងនៅក្នុងចំការចាបន្ទាប់ពីវីដេអូនេះខ្ញុំនឹងផុសវីដេអូតទៀតនៅក្នុង page សៀវ mai USA ហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការជួយ like ជួយ share ដល់ page សៀវ mai USA របស់ខ្ញុំហើយក៏សូមអរគុណហើយក៏សូមផ្ញើក្តីនឹករលឹកពីចម្ងាយផ្ញើជូនដល់បងប្អូនទាំងអស់គ្នានេះផងដែរ ហើយបន្តពីវីដេអូនេះខ្ញុំនឹងផុសវីដេអូតទៀតព្រោះអីខ្ញុំនឹងដើរលេងនៅក្នុងចម្ការលបៅមួយវគ្គទៀតខ្ញុំថតវីដេអូនេះក៏រៀងច្រើនរៀងវែងដែរអញ្ចឹងហើយសង្ឃឹមថាយើងជួបគ្នាទៀតនៅក្នុងវីដេអូក្រោយវគ្គថ្មីមួយទៀតចា៎ហើយវីដេអូក្រោយនេះបន្តិចទៀតនឹងខ្ញុំនឹងចូលតលេងក្នុងចម្ការលបៅចា៎ នេះចំការលប៉ៅ klei klei ដែលខ្ញុំថតនៅខាងមុខនេះចំការលប៉ៅពាក់ klei klei ហើយនៅក្នុងចំការលប៉ៅនេះគឺយកម្នាក់5ដុល្លារតែម្ដងចាំម្ដងនេះចំការលប៉ៅនេះអរគុណចាស់ឲ្យវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ហើយយើងនឹងផុសវីដេអូមួយទៀតនៅក្នុង Facebook ហ្វេមីអូខេបាយបាយ